Cái thiên gì chẳng hay là không á, hay là không mà cả rạc á. Xây mà cả rạc mà chặt chanh thừa càng nhiều. เป็นสเล็กหมดอันนี้ออกนี้สมทายมกราฟติกOK ta. Nhưng sna ta nàng chênh xe ăn tích. Ôm lên một lọ bra con ôn trẻ. Hello con ôn trẻ. Đi mì ký. Lớp trẻ, thank you nhóm kẹp bật ăn ao xe rồi hồi đó ngay tìm thấy pi. Ôm mẹ này ấy ổn. Lên kìm hồng. Ồ, ở xa xe pi mến trẻ. Mà khơi chai nước ra lặng mây lặng so u ô nồi này khơi chai nước kéo mền chai nước ở pe chai tôi chạm bạn sang mền vậy mà nó là cái nã thảo không lặng cái lăng á vậy thua ăn mòn là với á pe nóng á chia sai ô nồi pe để chụp chai chạm ban là nhộng đại xen xen á để xe ta ô này vô lời nồi pe để dùng hiện là với á này vô lệnh nâng người chân dương vi hiện đi ăn không lặng ấy chân anh em chè tao chăm phát nhưng mà nhung xong vậy đó là cho nó nhìn tích nè đó đi á cha đuổi xe tay ôi vậy cha nhung mà nít cứ nhung bạc ở xua và mạng xong nụ ở đây đại đọc đi chân đấng cha.
ួកឯងហ្នឹងគឺមកបើកឲ្យសួរហ្មងអត់លាក់ទៀតទេចាហើយបើសិនជាមានករណីណាដែលបងប្អូនគ្នាកំពុងតែដូចថាឆ្ងល់មកកាន់ចែសួរនាំបានណាហ្នឹងហើយព្រោះចែដឹងថាមានមកចំនួនធំមួយបានឃើញពេកសារពោះមានផុសណា Top fan of Pala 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 Lut Lut Pala អូនឯង Lut Pala ហ្មងឈ្មោះចែញ៉ាំបាយនៅនៅតែអូនចែតោះសុំនិយាយបន្តិចលេ brand ខាងនោះសាច់លេឈុកដូច brand មេអូន brand ណាក៏ដោយចា brand ណាក៏ដោយតែដូចបងនិយាយតាំងពីដើមអញ្ចឹងសាច់លេអុកមីគឺ unique ចាទោះបីមានអ្នកចង់ធ្វើតាមមានអ្នកចង់ធ្វើដូចប៉ុន្តែអត់អាចដូចបានទេដូចចាញ់និយាយអញ្ចឹងចាពីមុនមានអ្នក deal សាច់លេចាយច្រើនណាស់សិតថាសាច់លេស្អីគេប្រែពណ៌អញ្ញាអញ្ញាអញ្ចឹងណាចាតែមកដល់ពេលឥឡូវគឺផ្សេងចាអូនឯងត្រូវចាំថាអ្វីក៏ដោយឲ្យតែឈានមុខចាដឹងតែមានអ្នកចង់ធ្វើធ្វើដូចហើយតាំងពីដើមមករហូតដល់ចែកប្រាប់អូនថាសាច់លេអត់ឯដូចរូបមុនគឺពិតមែនទោះបីជាអ្នកខ្លះគាត់និយាយថាក្លិនដូចឬក៏ធ្វើអីបែបស្តៀងក៏ដោយប៉ុន្តែវានៅតែមិនអាចដូចចាតាំងពីដើមមកគឺហ្នឹងហើយអញ្ចឹងអូនបាត់ចាំទៅឆ្ងល់ច្រើនទេបើគេចង់ដូចយើងគឺយើងគួរតែមានមោទនភាពណាហ្នឹងហើយព្រោះគេចង់ដូចយើងតើយើងមានលក្ខណៈពិសេសមានចំណុចពិសេសមិនគេចង់ដូចអូនអត់មានណាគេចង់មកដូចបុគ្គលចៅមកសៀទេអញ្ចឹងឯងចាកូនឆ្ងល់មួយម៉ាក់ម៉ិចម៉ាក់មិនហៅគាត់មកញ័យឲ្យដឹងរឿងអូអូនឯងឲ្យបុគ្គលញ័យបុគ្គលអត់អាចញ័យចូលបានទេអូនចាបើដូចចាញ់ញ័យអញ្ចឹងបើសិនជារឿងខ្លះចំពោះបងបើវាអត់ធ្ងន់ធ្ងរបងលើកលែងតោះចាអត់ខ្វះទេអ្នកបំពេញបងជាច្រើនដូចមានមួយក្រុមនោះដែរដែលកាត់វីដេអូថាឲ្យបងឌីលបងហ្នឹងគឺអត់អីទេបងមានគ្រប់យ៉ាងទាំងអស់ប៉ុន្តែដូចបងនិយាយចឹងបើសិនជាបងអនុវត្តសាលិកាទៅអត់ដឹងថាពួកគាត់មានអីឲ្យបងទេព្រោះពួកគាត់ជាតំណាងរបស់គេចាប៉ុន្តែត្រូវរក្សាអរិយាប័ត្រឲ្យល្អកុំតែស្គាល់ប្រេះផ្ដាសពួកមនុស្សចែស្រួលអូនបើសិនជាគេមកដល់ចំណុចហ្នឹងឯងអូម៉ាថាឥឡូវចែកំពុងតែមានបញ្ហាណាស្រាប់តែគេលេងបំពេញចែឬក៏គេមកសុំតោះចែមនុស្សចែវាចូលលក្ខណៈមួយថាវាមិនដឹងតែខ្លួនឯងកើតអីយល់ទេវាទៅជាចេញលក្ខណៈផ្សេងវាទៅជាអារម្មណ៍ផ្សេងហ្នឹងទៅចែប៉ុន្តែបើម្នាក់ហ្នឹងផ្កើញំពោះចែមែនអូនអើយចែស៊ូស្លាប់ចែនិយាយមែនហើយកុំតិចថាចែមានរបស់ចែមានលិខិតកោតោះនៅនឹងដៃចែធ្វើអីអត់បានណាចាបើសិនបុគ្គលនឹងហ៊ានតែបំពេញអត់ទទួលស្គាល់កំហុសចែធ្វើឲ្យមើលហ្នឹងហើយព្រោះអីចែកំពុងតែដាក់ពាក្យស្នើសុំហើយបើចែដាក់ពាក្យស្នើសុំហើយបើសិនជាលក្ខណៈបែបប៉លិសចុះទៅដល់ផ្ទះអាហ្នឹងក៏គុំនិយាយថាគេដាច់ធម្មតាព្រោះអីចំពោះចែដូចចែនិយាយថាចែអស់ហើយមែនទេអស់ហើយចាចែអស់ពីស្រួលហើយអូនឯងត្រូវដឹងថាបើខុសពីចែអូនគេអត់មានទ្រាំរាប់ខែទេតើអាលិខិតកោតទៅគេបានពេលណាគេផុសដាក់ក្បាលណែឯងពេលហ្នឹងហើយប៉ុន្តែចំពោះខ្ញុំអត់ទេចំពោះខ្ញុំគឺខ្ញុំចូលចិត្តអ្វីមួយដែរបើសិនជាស្ងាត់ហើយគឺចង់ស្ងាត់ហ្នឹងហើយដោយសារខ្ញុំយកពេលវេលានៅមួយគ្រួសារខ្ញុំថែកូនខ្ញុំហើយមើលធ្វើទីផ្សារអញ្ចឹងណាចាខ្ញុំអត់ចង់ញ៉ៃច្រើនទេមនុស្សយើងតតែបែក
ខ្លាំងពេកសំបីក្មេងក៏វិជ្ជាណែនអូចំពោះបេងបេងមួយអូនបេងបេងកាត់មកទី1បេងបេងនិយាយទៅបេងក្មេងបេងបេងគឺមានគ្រប់យ៉ាងហើយបេងបេងអឺសំបីឪពុកម្ដាយគាត់ក៏មានទ្រព្យសម្បត្តិបេងបេងកាត់មកខ្ជូតអីចឹងទៅយ៉ាងបេងបេងក៏ជាក្មេងមួយដែលចេះគួរឲ្យស្រឡាញ់ចាគឺបេងបេងគាត់មានអវ័យដែលជាគេថាប្រជាមួយដែលគេហៅថាប្រជាប្រិយភាពណាចាតាំងពីដើមមកណែឃើញបេងបេងមិនអូនឯងដឹងហើយហើយបេងបេងទទួលស្គាល់គាត់ជាក្មេងម្នាក់ដែលរៀងចេះមុនអាយុចាអូគេបិទខមមិនគេបិទអត់ឲ្យសៀមែននោះ Facebook ឥឡូវមិនកូននេះមែនតាំងម៉េះអូនអញ្ចឹងជាមួយម៉ាមីអឺមិនចង់អូនមនុស្សនេះយើងបងអត់ដែរអូនត្រូវចាំអឺមិនបានអញ្ចឹងកូនយំផងមើលចាឡៃផងចាអរគុណអូនចាចាបងជិតបងមុននឹងដាច់ចិត្តទៅធ្វើឲ្យនរណាម្នាក់និយាយទៅបងអត់ចូលចិត្តឲ្យគេឲ្យគេអាប់អោននេះបងនិយាយត្រង់បងអត់ចូលចិត្តឲ្យបុគ្គលនឹងអាប់អោនបងអត់ចូលចិត្តឲ្យបុគ្គលនឹងត្រូវខូចខាតកិត្តិយសហើយឬក៏មិនទេប៉ុន្តែបើសិនជាបុគ្គលនឹងផ្កើនចែធ្វើអត់មានអាញើដៃអានឹងជាចិត្តរបស់ចែប៉ុន្តែបើបុគ្គលនឹងចេះអោនដាក់គ្រាប់យល់ហើយអូនមានន័យថាម៉េចដូចចែអញ្ចឹងទោះបីចែឈរនៅចំណុចណាក៏ដោយបើសិនជាចែដឹងថាចែខុសចំពោះគេចែសុំទោសគេមកមិនបាច់ចាំឲ្យគេមកប្តឹងចែតាន់ទេអានឹងវាជាចំណុចមួយដែលចែអូដែលចែហ៊ានធ្វើហ្មងយល់ឡើយចាចាក់មានខ្លាចអន់ទេពេលអ៊ំថាយើងខុសដោយអចេតនាបើយើងខុសដោយអចេតនាយើងកាន់តែមានតម្លៃទៀតយ៉ាមកគេឡើងណោយទៀនផខ្យូតលេខសាររហូតអ៊ូអ្នកទៅតផអ្នកសាប្រហែលជា50នាក់ហើយអូនប្រែមីល្អគ្រប់មកអរគុណអូនចាហើយចំពោះបុគ្គលដែលគាត់ like share ដែល comment ណាបងឃើញមានបុគ្គលមួយចំនួនដែលគាត់ comment អត់ខ្វល់ទេសំខាន់គាត់ចង់បានអាកដោអីពីគេអីចឹងណាបងសូមប្រាប់ណា comment ឬ comment បើឧមាថាខ្ញុំអត់ហាមខ្វាត់ទេនឹងការស្រឡាញ់នៅទាំងអស់គ្នាចង់ស្រឡាញ់នោះណាជានោះណាគឺជាសិទ្ធិរបស់អ្នកទាំងគ្នាប៉ុន្តែខ្ញុំសូមនឹកដល់ចំណុចមួយបើសិនជាអ្នកអស់គ្នាទៅ comment តពីតពីចំពោះរឿងហាវដែលគេកំពុងតែប្តឹងប្តល់គ្នាហាមដាច់ខាតខ្ញុំហាមដាច់ខាតហ្មងមិនថាជារឿងមិនថាខ្ញុំឬក៏អ្នកណាត្រូវចាំថាបើសិនជាអ្នកនរអង្គនេះនិយាយអីតលឹះលួចអ្នកនរអង្គគេទាញចូលរឿងនឹងភ្លាមមកចាអញ្ចឹងដាច់ខាតបើសិនជាអ៊ំថាអត់ដឹងរឿងទេកុំមិនសោះនៅស្ងៀមញ៉ាំបាយទៀតចាចាកុំម្ដែងដូចអ៊ំថាលើឧទាហរណ៍ណាចាចាបានកដោយពីគេតិចតួចគេឲ្យខមមិនឌីលជាយាអីចឹងទៅអាគេខមមិនឌីលជាយាលេងមិនណាមកឌីលជាយាប៉ាំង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 ដែលជាយាជាដែលជាយាគឺជាអ្នកឈ្នះក្តីអញ្ចឹងដឹងត្រូវណាត្រូវថ្មោងអាហ្នឹងអត់ដឹងទេណាចាខ្ញុំមិនងាយទេប៉ុន្តែដូចខ្ញុំនិយាយចឹងខ្ញុំបើធ្វើបើខ្ញុំធ្វើអាក្រក់ចំពោះបុគ្គលអាក្រក់វិញខ្ញុំប្រាប់អ្នកអស់គ្នាខ្ញុំឲ្យបុគ្គលនោះស្គាល់អារម្មណ៍ឈឺចាប់មកតែបើចំពោះអ្នកដែលគេល្អល្អខ្ញុំសិនថាបើសិនជាគេអត់ដែរបំពេញយើងគេជាមនុស្សល្អបរិសុទ្ធណាអូយខ្ញុំនិយាយមិនលើកដៃបំពេញគេខ្ញុំសុខចិត្តកាត់ដៃអស់ឆ្កែស៊ីហ្មងយីមែនណាបំពេញមនុស្សល្អទៅអត់រួចនិយាយចេះព្រោះតាំងពីដើមមកអ្នកដែលអ្នកខ្លះវិញចេះហេតុអីបានជាទូទៅខ្ញុំចូលចិត្តបែបព្រោះមួយដោយសារតែជាទូទៅខ្ញុំច្បាស់ពីសមត្ថភាពរបស់ខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំធ្វើអីមួយគឺខ្ញុំឯករាជ្យខ្លាំងខ្ញុំអត់ខ្លាចអ៊ំថាបុគ្គលនឹងរាប់អានខ្ញុំអត់ស្មោះត្រង់ខ្ញុំអត់ខ្លាចនឹងកាត់ផ្ដាច់ចេញពីទំនាក់ទំនងរបស់ខ្ញុំទេដោយសារខ្ញុំអត់ត្រូវការទៅពឹងពាក់គេឬក៏
ទាញប្រយោជន៍ពីនរណាម្នាក់ឯងអញ្ចឹងបើមនុស្សដែលគាត់ជឿជាក់លើសមត្ថភាពខ្លួនឯងអូនគេអត់ឲ្យណាគេមកជន់ប្លិចបានទេយល់ទេហ្នឹងហើយខ្ញុំលៀបលេបងសោភ្លឺខ្ញុំដូរទៅលៀបលេគេខ្មៅអស់គ្មានអូចែអរគុណអូនអឺហ្នឹងហើយយើងខមមិនមានដែនកំណត់នឹងការខមមិនទៅស្រឡាញ់ប្រមអរគុណច្រើនអូនចែហើយអ្នកនរគ្នាដូចខ្ញុំប្រាប់អ្នកនរគ្នាថារឿងក្នុងវិស័យអនឡាញវាត្រូវតែមានសំបីអ្នកនរគ្នានៅដេកតាផ្ទះកំថាឡើយចេញរោស៊ីនៅលើវិស័យមួយដែលថាប្រកួតប្រជែងខ្លាំងទាំងអស់គ្នានៅតាផ្ទះជួនកាលក៏មានរឿងដែរមែនទេហ្នឹងហើយអញ្ចឹងរឿងវាជាបំផុតទេតែសំខាន់យើងដោះដោយភាពថ្លៃថ្នូរតើយើងអញ្ចឹងយើងត្រូវដឹងថាអញ្ចឹងអ្នកណាក៏មានរឿងដែររឿងច្រើនរឿងតិចប៉ុន្តែតើរឿងទាំងអស់នោះក៏កើតដោយសារអ្វីដោយសារតែយើងថោកទាបទៅបំពេញគេឬគេថោកទាបមកបំពេញយើងអញ្ចឹងចំណុចមួយហ្នឹងយើងរកដើមចោតនៃបញ្ហាយើងនឹងខ្លាចទៅជាមនុស្សថ្លៃថ្នូរដល់គ្នាកុំគិតថាអញ្ចឹងអុយចែហ្នឹងលើកមុនមានរឿងមួយម្នាក់នេះឥឡូវមានរឿងមួយម្នាក់នោះបាច់វាកុំវាតម្លៃគេបែបហ្នឹងវាតម្លៃគេបែបហ្នឹងស្មើនឹងគេមើលមកយើងគេថាយើអញនិយាយបានតែចេះមិនបានមានរឿងទៀតអីឧទាហរណ៍អាហ្នឹងជាសំណួរមួយដែរដែលនេះថាយើងសួរទៅចេះតែបានហើយតែកុំប្រើភាសាឯដែលលឹះហ្នឹងយ៉ាមិនមែនបុគ្គលហ្នឹងឧមាថាឥឡូវមានរឿងពឹបបុគ្គលហ្នឹងមនុស្សអក្រក់មែនទេអូនតើបុគ្គលហ្នឹងមានរឿងដើមហេតុជាមួយបុគ្គលហ្នឹងដើមហេតុដោយសារអ្វីតើបុគ្គលហ្នឹងមានរឿងជាមួយបុគ្គលនេះដើមហេតុដោយសារអ្វីអូនឯងដែរឃើញអ្នកខ្លះគាត់ជាមនុស្សស្លូតបូតក្នុងសង្គមទេគាត់ជួយសង្គមប៉ុន្តែចុងក្រោយគាត់មានបញ្ហាឆ្លោះជាមួយអ្នកនេះឈ្មោះមួយអ្នកនោះទាំងតែគាត់បានធ្វើអីគេសោះដែរជួបហ្នឹងហើយអញ្ចឹងសង្គមខ្លះដូចគ្នានៅផ្ទះមើលកូនក៏រឿងដែរចាអញ្ចឹងជួបមួយដោះមួយជួបមួយដោះមួយអានោះវាបែបហ្នឹងឯងអូខេចុះបងអូនឯងឲ្យជីវិតរស់នៅអត់មានរឿងនិយាយតាមត្រង់ហ្មងរឿងគ្មានណាចង់មានរឿងឯអូនប៉ុន្តែរឿងខ្លះបើសិនជាយើងអត់ចេះគេហៅថាអត់ចេះរយុទ្ធធ្វើខ្លួនឯងអត់ចេះការពារខ្លួនឯងអត់ចេះនៅក្នុងការដេញដោលសួរខុសត្រូវអូនឯងនឹងខ្លាចទៅជាមនុស្សដែលគេជន់ពីមុនបងធ្លាប់គិតថាបងសាមញ្ញបងធ្លាប់គិតថាអញ្ចឹងបងសាមញ្ញវាគ្រប់គ្រាន់ហើយគេឲ្យតម្លៃបងមិនធំតែជាភាពគេឲ្យតម្លៃបងគឺដូចមកថាតាណាងបងអញ្ចឹងគាត់គោរពបងជាមេអញ្ចឹងណាគាត់អត់ចាំបាច់មើលទៅលើសម្លៀកបំពាក់យើងឬក៏ទីតាំងយើងហួសនៅអីខ្ញុំគិតអញ្ចឹងតាំងពីដើមអ្នកនរគ្នាចាសូម្បីតែពេលខ្លះនៅពេលដែលខ្ញុំទៅផ្ទះតាណាងខ្ញុំផ្ទះតាណាងខ្ញុំធំជាងខ្ញុំទៀតផ្ទះតាណាងខ្ញុំតែនៅរងថ្ងៃគឺមានអ្នកខ្លះធំជាងខ្ញុំទៀតចាវិឡាគាត់ធំជាងខ្ញុំទៀតតែសួរថាខ្ញុំជាម្ចាស់ប្រែនខ្ញុំទៅប្រកួតប្រជែងមួយកូនចៅដែលនៅក្រុមដៃខ្ញុំអត់ដែរគិតទេប៉ុន្តែនៅពេលដែលខ្ញុំដើរមកដល់ចំណុចមួយដែរម្ចាស់ប្រែននឹងម្ចាស់ប្រែនដូចគ្នាចាប់ផ្ដើមមើលងាយខ្ញុំបានខ្ញុំគិតថាហេតុអីបានខ្ញុំមានលទ្ធភាពធ្វើរឿងទាំងអស់ហ្នឹងប៉ុន្តែខ្ញុំឲ្យគេមកប្រមាថប្រែនខ្ញុំថាប្រែនខ្ញុំស្រែថាម្ចាស់ប្រែននឹងស្រែបាទទាំងដែលខ្ញុំមានលទ្ធភាពធ្វើវាហើយខ្ញុំមានលទ្ធភាពធ្វើលះពួកទាំងអស់នោះទៀត
អញ្ចឹងខ្ញុំគិតពីមុនខ្ញុំគិតត្រឹមតែម្យ៉ាងឯងខ្ញុំគិតអ្វីដែលគេហៅថាវា positive ពេកមានន័យថាម៉េចមានន័យថាយើងគិតថាទំនាក់ទំនងយើងជាមួយនឹងតំណាងចាយចាយរបស់យើងស្មូតរលូនទេទោះបីគេនៅវិឡាធំជាងយើងសប្បាយចិត្តនៅពេលដែលតំណាងយើងគឺមានគ្រប់យ៉ាងដែលអញនិយាយមែនថាចេញពី brand របស់យើងទៅខ្ញុំអត់ដៃទៅប្រកួតប្រជែងជាមួយនឹងតំណាងខ្លួនឯងទេប៉ុន្តែនៅពេលមួយដែលមាន brand ផ្សេងមើងងាយខ្ញុំ deal អំពី deal ពីគេហៅថា deal អំពីជីវភាពចាថាខ្ញុំអញ្ចឹងណាមកចាស់ brand ពាក់តខាក៏ play ធ្វើខ្លួនសម្រែនៅខេតចាគ្មានលទ្ធភាពធ្វើអីមួយដែលថាមើលទៅលេចធ្លោអញ្ចឹងណាទាំងដែល brand ខ្លួនឯងផ្ទុះល្បីអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមគិតថាពីមុនតោះនេះខ្ញុំតាមពិតខ្ញុំការជំនន់នៅខេតអវ័នខ្ញុំផ្ទុះតាំងពីជំនន់ខ្ញុំនៅខេតណាអ្នកនរនេះជឿថានៅខេតគឺខ្ញុំជាមនុស្សម្នាក់ដែលខ្ញុំមិនចេះចាយលុយទេព្រោះខ្ញុំគ្រាន់តែដឹងថានៅពេលដែលខ្ញុំរកចំណូលបានណាខ្ញុំញ៉ាំបាយមួយថ្ងៃតែ2ពេលទៅ3ពេលខ្ញុំរួចខ្លួនហើយអាល្ងាចឡើងអីចឹងមកកាហ្វេមកកែវអីចឹងទៅនៅការនៅខេតអីចឹងណាចាអញ្ចឹងខ្ញុំអាចសល់លុយតាំងពីខ្ញុំនៅខេតប៉ុន្តែនៅពេលដែលមានគេមើងងាយខ្ញុំមកអ្នកនរមានអារម្មណ៍ថាខ្ញុំហេតុអីក៏ខ្ញុំអស់កម្លាំងពេលវេលាខ្ញុំមិន enjoy ទៅលើជីវិតគេហៅថាជីវិតមួយដែលខ្ញុំមានអាខ្ញុំអាចធ្វើទៅបានណាអាលទ្ធភាពរបស់ខ្ញុំហេតុអីក៏ខ្ញុំនៅតែអស់កម្លាំងធ្វើខ្លួនឲ្យគេ deal អំពី brand របស់ខ្ញុំ deal អំពីជីវភាពរបស់ខ្ញុំតទៅទៀតខ្ញុំគិតបែបហ្នឹងក៏ខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរប៉ុន្តែបុគ្គលទាំងអស់ហ្នឹងនៅពេលដែលយើងចាប់ផ្ដើមចេញអញ្ចឹងតោះគ្នាដឹងចេញមកយ៉ាងនៅពេលដែលយើងបង្ហាញពីសក្តានុពលនិងកម្លាំងរបស់យើងវាទៅជាយើងជាមនុស្សដែលអួតផ្ជានៅលើសង្គមទាំងដែលបុគ្គលទាំងអស់នោះបានធ្វើរឿងនឹងមកលើយើងមុនមានន័យថាម៉េចមានន័យថាបុគ្គលនឹងជាបុគ្គលដែលអួតផ្ជាមកលើយើងមុនតែនៅពេលដែលយើងបង្ហាញទៅរបស់ដែលយើងបង្ហាញទៅវាលឹះគេពេកវាទៅជារឿងទៀតយល់អត់វាទៅជារឿងទៀតចាវាថាអេមីមួយនេះគិតតែពីអួតចាអញ្ចឹងមិនខ្ញុំថាលើលោកនេះមិនអាចទៅផ្គប់ចិត្តនរណាម្នាក់បានគ្រប់គ្នាចាសូមត្រឹមតែអ្នកដែលគេស្រឡាញ់យើងគេទទួលស្គាល់នៅអ្វីដែលយើងមានទៅវាបានហើយបាច់ចាំតែបើសួរថាឲ្យខ្ញុំទៅចាញ់នរណាម្នាក់មកដល់ពេលឥឡូវខ្ញុំហ៊ាននិយាយថាសូម្បីតែការរស់ស៊ីការលក់ឬក៏ទ្រព្យសម្បត្តិអីផ្សេងផ្សេងខ្ញុំហ៊ាននិយាយថាខ្ញុំនៅក្នុងកម្រិតមួយដែលខ្ញុំគិតថាខ្លួនឯងខ្ពស់ហើយខ្ពស់ជាងពីមុនឆ្ងាយខ្លាំងណាស់អញ្ចឹងខ្ញុំអត់ដែរខ្វល់ទេរឿងអ្នកណាតែកុំឲ្យតែបុគ្គលនោះបំពានខ្ញុំបានទេអញ្ចឹងទោះបីជាបុគ្គលនោះបំពានខ្ញុំម្នាក់ខ្ញុំចាត់ការម្នាក់2អ្នកចាត់ការ2អ្នកទោះបីអ្នកឯងបំពានខ្ញុំ100អ្នកក៏ខ្ញុំត្រូវតែស្ដារភាពស្អាតស្អំមកខ្ញុំវិញដែរខ្ញុំអត់ខ្វល់ថាអូគេថាខ្ញុំប៉ះអ្នកនេះប៉ះជាមួយអ្នកនោះខ្ញុំអត់ខ្វល់ទេសំខាន់ការដែលខ្ញុំប៉ះអ្នកឯងទៅអ្នកឯងធ្វើឲ្យខ្ញុំខ្លាចអាហ្នឹងគឺខ្ញុំនិយាយតែប៉ុណ្្នឹងខ្ញុំនិយាយតែមួយចំណុចទេថាដើមហេតុមកពីអ្វីតែបើដើមហេតុខ្ញុំជាអ្នកត្រូវខ្ញុំនៅតែថ្លៃធ្នូទោះបីជាខ្ញុំឆ្លោះជាមួយអ្នកណាក៏ដោយចាមានអ្នកខ្លះឆ្លោះជាមួយខ្ញុំតាមវងខ្ញុំញុចសំពះសុំតោះថតវីដេអូទឹកភ្នែកទឹកសបោមកកាន់ខ្ញុំមិនដងអើពើផងព្រោះខ្ញុំដឹងថាតើចូលមកជីវិតខ្ញុំដើម្បីអីអញ្ចឹងបើខ្ញុំដឹងតែប៉ុណ្្នឹងខ្ញុំអត់អញនិយាយថាខ្ញុំមិនដឹងថាត្រូវរាប់អានដើម្បីអីព្រោះខ្ញុំអត់ចូលចិត្តបែបហ្នឹងផងណាចាអញ្ចឹងខ្ញុំដកខ្លួនចេញពីបកគលអវិជ្ជមានមានន័យថាម៉េចមានន័យថាខ្ញុំធ្វើឲ្យជាខ្លួនឯងខ្ញុំឯករាជ្យដោយសារខ្ញុំដឹងថាខ្ញុំអត់ចាំបាច់ត្រូវពឹងពាក់អ្នកណាដើម្បីរស់អញ្ចឹងខ្ញុំទៅមុខបានតែខ្លួនឯងចា
សុំបីតែតអស់គ្នាដឹងហ៎ហើយសុំបីតអញ្ចែខ្ញុំអត់យល់ពីវិស័យហ្នឹងហ៎វិស័យហ្នឹងគឺអាចតោះទល់មនុស្សគ្រប់បែបយ៉ាងដល់ពេលដែលយើងទិញឡានទៅណាគាត់ថាបងមនុស្សគេមួយទៀតគេថាអឺបុគ្គលហ្នឹងសម្បូរលុយម៉េះឲ្យតអ្នកលក់អនឡាញមើលវាមានលុយវាចាក់កគេចេះមួយចុះពីរចឹងទៅតែបើសម្រាប់ខ្ញុំវិញហ៎បងខ្ញុំបើសម្រាប់អ្នកណាហោហោមកប្រៅរត់ព្រឹតខ្ញុំមិនដឹងទេតែបើសម្រាប់ខ្ញុំបង6 7ឆ្នាំហើយបើខ្ញុំអត់មានសល់អីសោះគេថាខ្ញុំជាម្ចាស់ប្រិយម្នាក់ដែលអត់កំណើតចាំស្រួលយកលុយទៅលេងល្បែងយកលុយទៅអីយ៉ាងបានអត់មានលុយសល់ទាំងដល់បានផ្ទុះទូទាំងប្រទេសអញ្ចឹងណាវាមានហេតុផលអញ្ចឹងណាយល់ទេចាអ្នកខ្លះអត់ទេអត់តែគឺឃើញយើងមានផ្ទះធំតំណុំខ្ពស់តិចគាត់ចាប់ផ្ដើមវាតម្លៃតែដូចបងកំភ្លេចថាវ៉ាន់ខ្ញុំមិនមានតែមួយមុខទេហើយក៏មកវាតម្លៃព្រោះវ៉ាន់ខ្ញុំគឺមានជាង10មុខវ៉ាន់ខ្ញុំផ្ទុះលក់ដាច់ស្ទើរតែគ្រប់មុខអញ្ចឹងខ្ញុំអត់មានហេតុផលអីមួយដែលថាតើនិយាយចេះហ្មងបងបើសិនជាគេលក់ដាច់គេលក់បានច្រើនអានឹងគេមានលុយហើយមែនទេបងយើងនិយាយតែមួយមុខទេបើសិនជាមួយមុខហ្នឹងគេចំណេញ1ដុល្លារបងគេលក់បានមួយលាន10ក៏គេបាន1លានដុល្លារដែរចាណាអញ្ចឹងបានខ្ញុំនិយាយថាកុំវាតម្លៃមនុស្សតែសម្បកក្រៅកុំមើលមកគេមិនខំខោអើមអើកុំជន់កុំប្រមាបញ្ញត្តិចុងក្រោយយើងគឺជាអ្នកអាសោឈ្មោះចាដូចរាល់ថ្ងៃអញ្ចឹងណាអ្នកអរគ្នាដឹងហើយដោយសារគេគិតថាខ្ញុំជាមនុស្សម្នាក់ដែលសម្រាយខ្ញុំធ្វើអីអត់បានទេមានថាមនុស្សខ្ញុំបានតែនិយាយដល់ពេលអញ្ចឹងនៅពេលដែលគេមើលមកបែបហ្នឹងវាធ្វើឲ្យយើងបាត់បង់តម្លៃតែនៅពេលដែលយើងធ្វើទៅគេថាយើងខូចខើគេថាហេតុអីបានយើងត្រូវទៅប្តឹងគេតែអត់មានដឹងទេថាការដែលយើងធ្វើបែបហ្នឹងដោយសារយើងអត់ចង់ឆ្លោះទៅលើប្រព័ន្ធអនឡាញជាច្រើនតទៅទៀតអញ្ចឹងយើងមានតែធ្វើតាមផ្លូវច្បាប់តែអ្នកខ្លះអត់គិតអញ្ចឹងអូស្អីទៀតហើយរឿងអីទៀតហើយចាជីវិតណាណាដែលថាមិនជួបរឿងតែជួបរឿងហើយដោះទៅគ្រាន់តែថាបុគ្គលខ្លះគាត់ល្បីបុគ្គលខ្លះមិនល្បីតែប៉ុណ្្នឹងឯងចា Facebook ក៏លើពិបាកចាយអើយអឺអត់យល់ដែរអូនឯងមើលសាឡាញ់ប្រេនមីចាទាំងទួមុខទាំងខ្លួនកូនអូនចាអូខេគេថាបងជាម្ចាស់ប្រេនរឿងបើមិនរឿងមិនបើគេមកប៉ះយើងមុនមានហេតុផលយើងរកស៊ីស្មោះត្រង់ទៅខ្លាចអ្នកណាអូនអូនឯងដែរជាហ្វេនរបស់ចាយតាំងពីដើមមកអូម៉ាថាអូនឯងដែរឃើញចាយទៅឌីមដើមម្ចាស់ប្រេនណាមុនសំបីតែអ្នកខ្លះខ្ញុំនិយាយមែននេះរឿងលេរាវអុកមាសក៏ដោយអ្នកខ្លះចង់ហៅឈ្មោះដូចអវ៉ាន់ខ្ញុំសឹកចិត្តដកខ្លួនលែងហៅលេរាវមកហៅអុកមាសនេះចាតែទាំងតែពីមុនតោះនេះដឹងស្រាប់ហើយថាលេរាវអ្នកណាជាអ្នកហៅបើក្បាលដំបងនៃការបំផ្ទុះអវ៉ាន់មួយនេះតែមកដល់ឥឡូវអ្នកណាចង់ហៅលេរាវចង់ហៅទៅអត់ខ្វល់ខ្ញុំហៅអុកមាសចាអាហ្នឹងគឺជាការដកថយដើម្បីមិនចង់ចំនួនតែរឿងខ្លះដើម្បីចំនួនអត់ដើម្បីអីគេដើម្បីភាពស្អាតស្អំអញ្ចឹងត្រូវឲ្យឆ្លោះចាចាខ្ញុំសួរថាឆ្លោះទៅចំណេញវាអត់ចំណេញទេអត់មានណាចង់ឆ្លោះទេប៉ុន្តែអត់ឆ្លោះមិនខើតចាអត់ឆ្លោះគេជន់លើមែនទេចាហើយអូនអញត្រូវដើមតងដូចបងនិយាយអញ្ចឹងទោះបីមិនថាចែឬក៏អ្នកណាក៏ដោយចែចូលចិត្តបែបចែបុគ្គលនឹងឆ្លោះមួយអ្នកណាបងអត់វាតម្លៃរឿងពីដិតពីមុនរបស់គេគេឆ្លោះមួយពីណារឿងរបស់គេតែសំខាន់ពេលនេះរឿងហេតុមកពីអីអញ្ចឹងបើបុគ្គលនឹងត្រឹមត្រូវបុគ្គលនោះបានបំពេញអ្នកណាមុនគេថ្លៃធ្នូហើយចាយល់ទេចាតែបើសម្រាប់បងណាចាតែបើសម្រាប់បងដូចបងនិយាយអញ្ចឹងបើសិនជាករណីមួយថា
អាយដូចឧបមាបងវិញបងគិតថាបើសិនជាបងនៅចំណុចមួយដែលតូចទៀតអត់មានណាចង់មកប៉ះបងទេយល់ទេហើយអូនឯងមើលជាក់ស្ដែងតាំងដើមមកដៃគូអូស៊ីតំណាងចាយចាយបងដែលគាត់ស្មោះត្រង់មួយបងតាំងពីដើមបងដែរគាត់បាត់បង់ទំនុកចិត្តឬក៏ឲ្យគាត់ស្ដាយក្រោយដែលជ្រើសរើសបងឯងចេះអ្នកតែស្គរដែលសែងតែគាត់អត់តន់ដឹងឬក៏អ្នកខ្លះគាត់អត់តន់យល់ទេអូនចាំតែតែស្គរនឹងអាចនឹងជាប់ចាំបើថាតែស្គរតពីតពីចង់បានចង់បានកដោចង់បានអីគេណាត្រូវណាត្រូវថ្មមកគេចាបេងបេងគេងហើយអូនចា Hello mommy ចាអូនចា Hello អញ្ចឹងមិនបងនិយាយថាស្អីក៏ដោយយើងអត់បំពេញណាមុនយើងខ្លាចធ្នូហើយចាឧបមាថាបុគ្គលម្នាក់នៅចំណុចកដាលមួយដែលឧបមាលើស្ទីល4 5នាក់មកព្រួតវាយអូនឯងគិតថាអូបុគ្គលហ្នឹងដោយសារតែបុគ្គលហ្នឹងខុសបានស្ទីល4 5នាក់ហ្នឹងមកព្រួតវាយឬក៏ស្ទីល4 5នាក់ហ្នឹងវាព្រួតវាយដើម្បីនេះដើម្បីលក្ខណៈមួបកាច់សម្រាប់បើបុគ្គលហ្នឹងព្រួតវាយបុគ្គលហ្នឹងតើអូនឯងគិតដល់ចំណុចមួយដែលថាតើស្ទីលទាំងអស់នោះត្រូវឬក៏បុគ្គលដែលជាអ្នកដែលត្រូវបានគេវាយនេះត្រូវចាមែននេះចាវាបាក់ចឹងចាតែបើសង្គមនេះដូចបងនិយាយចឹងនៅសុកសុកអត់រឿងអត់មានរឿងអីក៏ដោយនៅសុកសុកនៅទីក៏រឿងដែរវាចឹងហ៎ហើយឲ្យយើងទៅធ្វើមិនអូនសម័យនេះហើយយើងដោះមួយជក់មួយដោះមួយជក់មួយទៅចាហើយបុគ្គលទាំងអស់ហ្នឹងវាមិនមែនអត់រឿងទេអូនចាតែវាលាក់បុគ្គលទាំងអស់ហ្នឹងវាមិនមែនអត់ចេះឆ្លោះជាមួយគេទេប៉ុន្តែគ្រាន់ថាវាជាមនុស្សដែលលាក់ពុតចឹងទៅអាបើលាក់ពុតលាក់ទៅតែមនុស្សយើងត្រង់អាហ្នឹងទទួលបានទទួលអត់ខ្វល់លក្ខណៈថាចេញមកបើសិនយើងចេញមកតែស្គាល់សោះអើក៏តាមហ្នឹងទៅធ្វើម៉េចតែអ្នកណាដែលគេយល់ពីយើងគេនៅតែយល់ពីយើងហ្នឹងអូនចាពីបែបហ្នឹងហើយសួរថានេះឥឡូវអូម៉ាថាពួកអូនឯងអូនឯងអ្នកដែលខមមិនទាំងអស់គ្នានេះអូនឯងដែរមានរឿងអត់អូនឯងមានរឿងដូចគ្នាគាត់ថាអាចជួនកាលទៅយើងមិនមែនជាបុគ្គលមហាជនយើងមិនមែនជាបុគ្គលសាធារណៈអញ្ចឹងទៅគេអត់ដឹងថាយើងឆ្លោះមួយអ្នកណាយល់ទេប៉ុន្តែអ្នកណាដែលថាមិនរឿងចាអត់មានជីវិតអ្នកណា perfect គេអូនតែសំខាន់យើងថ្លៃធ្នូឬអត់យើងបំពេញគេមុនអត់បើយើងអត់បំពេញគេមុនណាអូនឯងនៅតែថ្លៃធ្នូជានិច្ចដូចចែអញ្ចឹងនៅពេលដែលចែអ្នកណាមកលៀបពណ៌ចែថាចែប្រមាថអឺឬក៏ចែទៅធ្វើស៊ីអ្នកឯងធ្វើស៊ីអ្នកនោះចែនិយាយទៅប្រមាថទេចៅយកផោតាំងមកមានផោតាំងចៃនិយាយត្រង់បើសិនជាអូម៉ាថាអូម្នាក់ហ្នឹងថាចៃធ្វើស៊ីប្រេននេះប្រេននោះនិយាយមែនចាមកទៅប្រាប់ប៉ូលីសឲ្យចាប់ប្រេននេះប្រេននោះយកផោតាំងហ្នឹងមកចៃដើរចូលគុកខ្លួនឯងហ្មងអត់ចាំបាច់ណាប់ដឹងចាហើយចៃបិទប្រេនចៃកំវត់ចោលហ្មងចៃដើរចេញពីពិភពហ្នឹងហ្មងព្រោះធម្មតានៅទៅអីទៀតបើវាអាសោតគេហ្នឹងមែនទេចាឯងមិនបារម្ភទេតែបើសិនជាអត់ការពិតណាចាហ៊ានភ្នាល់នៅលើវិស័យហ្នឹងទៀតចាសុំនៅម្យ៉ាងឯងបើបុគ្គលហ្នឹងមិនបានតតាំងច្បាប់មួយចាចាជន់អាចធាក់ក្តារមកបុគ្គលហ្នឹងទុកជាការប្រមាថចាអញ្ចឹងហ៊ានដាក់ជាមួយទ្រព្យសម្បត្តិចាទាំងអស់ហើយនឹងសុំតែមកជន់អាចធាក់ក្តារមកបុគ្គលដែលចោលប្រកាន់ចាហ្នឹងចាសុំតែប៉ុណ្្នឹងឯងចាពីព្រោះអីអូនឯងអត់មានត្រូវអីទៅប៉ះពោះគេអូនឯងទៅខ្លាចអីនិយាយជាសាធារណៈអញ្ចឹងហ្មងទៅចាវាបែបហ្នឹងអូនអញ្ចឹងយើងអត់មានទៅខ្មោលទេហើយមួយទៀតដូចមានម្ចាស់ប្រេនម្នាក់អូនឯងដឹងហ៎គាត់អ
អន់ចិត្តមួយចែហើយដោយសារតែបុគ្គលហ្នឹងម្ចាស់ប្រែហ្នឹងត្រូវបានបលិសទៅប្រាប់ថាចែអត់ដឹងចែតែបលិសហ្នឹងត្រូវបានគេដកចេញមកហើយអូនចែដោយសារតែគាត់អញនិយាយថាពុកបលួយចែទៅប្រាប់បុគ្គលហ្នឹងថាចែហ្នឹងទៅប្រាប់បលិសឲ្យចាប់អាវ៉ាន់គាត់អញ្ចឹងទៅចែមានណែបែកធ្លាយរឿងពឹបអញ្ចឹងបានចែចែឆ្ងល់ថាហេតុអីបានម្ចាស់ប្រែហ្នឹងជួគេសុបម៉េះដោយសារអ្នកប្រាប់ហ្នឹងមិនមែនបុគ្គលធម្មតាទេគឺបលិសចែដល់ពេលមានណាដល់បលិសហើយក៏មកដាទៀតអត់ឯងគិតមើលមើលវាអញ្ចឹងវាសង្គមហ្នឹងហើយដល់ពេលអញ្ចឹងមានណាចែចែថាម៉ាបើដល់ដំណាក់កាលចុងក្រោយនិយាយលេងជឿអញទៅស្បាត់គ្រប់កន្លែងស័ក្តិសិទ្ធហ្មងហើយនិយាយមែនចាមានន័យថាគេលួចខូចចិត្តជាមួយយើងយល់ទេទាំងដែលយើងអត់តាមបានធ្វើអីហ្នឹងមានន័យថានៅសោះគេលួចខូចចិត្តជាមួយយើងយល់ឡើយចាអញ្ចឹងហ៎ហើយទៅតតគ្នានិយាយតតគ្នាប៉ុន្តែដូចបងនិយាយអញ្ចឹងចែអត់មាននិយាយច្រើនទេបើថាបាក់ពេកបើអត់ផុសតាំងទេសុំតែម្យ៉ាងជន់អាចធក្តាមកប៉ុណ្្នឹងតែបើហ៊ានតែប្រលឹសហើយអ្នកអ្នកឯងទទួលកម្មពៀឲ្យគុំអ្នកខ្លះអត់ទេអត់គិតថាវិជ្ជាកម្មវិរិយខ្លួនឯងគិតថាគេនៅតែតាមធ្វើបានចេមានឥឡូវគេច្បាស់លាស់លីលំពីផ្លានដែលធ្វើអីក៏កម្រិតរបស់ខ្លួនច្បាស់លាស់អរគុណច្រើនអូនចេហើយដូចអាវ៉ាន់នេះអញ្ចឹងអូននេះតាំងពីដើមមកបងហ៊ាននិយាយថាជួយតំណាងបងច្រើនខ្លាំងណាស់អូនឯងយល់អត់ទោះបីអ្នកខ្លះនៅលក់អវ៉ាន់បង4 5ឆ្នាំអ្នកខ្លះលក់អវ៉ាន់បងហើយទៅបង្កើត brand ឬក៏ទៅធ្វើអីជារបស់ខ្លួនឯងក៏បងអត់មានខឹងគេដែរសំខាន់ឲ្យតែចេញទៅស្ងៀមយល់អត់បងអត់ខឹងហ្មងហើយសំបីអ្នកតំណាងបងនេះនៅខាងដូចជានៅខាងប្រទេសមានជ័យហ្នឹងឯងមាន brand លេមកខ្លួនឯងឥឡូវគេនៅលក់អវ៉ាន់បង4 5ឆ្នាំតើណាមិនក៏អត់មានបញ្ហាដោយសារគេលក់បែបផ្សេងគេលក់បែបអត់ប៉ះពាល់អវ៉ាន់ដែលគេកំពុងតែលក់ចាំគេប្រម៉ូតបែបដាច់ដោយឡែកក៏ដោយមានការយកច្រឡំពី fan អាហ្នឹងដែរគេថាមិនធ្វើឲ្យមានរឿងរញ៉េរញ៉ៃចាហើយអូនឯងគិតមើលអានេះសាច់លេនេះតាំងពីដើមមកបងសួរអូនឯងថាឥឡូវលេនៅលើវិស័យ online មានរាប់ពាន់ប្រភេទប៉ុន្តែចុះហេតុអីបានលេមកមុខហ្នឹងនៅតែណែនៅតែតែលក់បានផ្ទុះបងខែហ្នឹង220,000កប៉ុងណាអូនចាបងសួរថាវិញទាំងអស់ហ្នឹងបើសិនជាអត់មានអ្នកប្រើឲ្យបងផលិតមកចេះចោលឬក៏យ៉ាងម៉េចចាអញ្ចឹងបានបងនិយាយថាអាវ៉ាន់ល្អទៅទូស្គាល់វាបុកផ្សំជាមួយនឹងទីផ្សារប៉ុន្តែបើទីផ្សារខ្លាំងអត់មានអាវ៉ាន់ល្អកាន់នឹងដៃយើងក៏អត់មានគេឈ្មោះយើងក៏អត់មានទុនយើងក៏អត់ទៅមុខចាដូច្នេះហើយទៅទូស្គាល់វាត្រឹមតែជាលេដែលអត់វិញ្ញាណទេប៉ុន្តែចែកដឹងគុណវាទៅឥឡូវចឹងណាសឹងតែពេលខ្លះអត់ធុកថ្វាយអង្គមដែលអត់នឹកស្មានថាខ្លួនឯងមានថ្ងៃនឹងណែអស់យល់ទេចាមានន័យថាម៉េចអាវ៉ាន់ចង់និយាយថាចេះផលិតផលមកកណោហេតុអីបានគេជ្រើសប្រើអាវ៉ាន់ហ្នឹងទៅរហូតទោះបី brand ខ្លះចេញមកដើម្បីវាយទីផ្សារជាមួយនឹងអាវ៉ាន់ហ្នឹងក៏គេនៅតែចង់ក្រោយគេមកវិលរអាវ៉ាន់ហ្នឹងវិញចាហើយមានអាវ៉ាន់ហ្នឹងមកចែមានដើមទុនទៅប្រិចអាវ៉ាន់ផ្សេងផ្សេងជាង10មុខតែក្នុងមុខខ្ទង់រាប់លានដុល្លារតើបានមកពីអីមិនបានមកពីអាមគុណភាពអាវ៉ាន់មុខហ្នឹងឯងហូចុះមិនឲ្យចែកដឹងគុណអាវ៉ាន់មុខហ្នឹងឲ្យចែកតែដឹងគុណអីគេហើយចុះអត់ឡើយបើចែកខាងទីផ្សារហើយអាវ៉ាន់ហ្នឹងចែកលក់បានតែ2-3ខែចែកនេះគេលេងប្រើគេបោកគ្រាប់បាច់គាត់ចោលភញគាត់ចោលបានហើយចែកសួរថាចែកមកដល់ចំណុចហ្នឹងបានយ៉ាងម៉េចមែនទេចាតំណែងចែកក៏ដូចគ្នាបាទតំណែងចែកអត់មានអាវ៉ាន់មានគុណភាពអត់មានរឿងដើររីចម្រើនមកដល់ឥឡូវមានផ្ទះមានលុយមានឡានមកដល់ឥឡូវឯង
ដោយសារមិនមែនទីផ្សារប្រពុះសាប៊ូត្រូវចាំហើយអូនអញកុំតូចមនុស្សនៅពេលដែលគេមានបានត្រូវចាំណាបងដើរមកដល់ចំណុចនេះហើយចេះអញ្ចឹងបងអត់លក់ credit បោះបងទេដោយសារតែមកដល់ចំណុចនេះហើយបងមានសក់គ្រប់បែបយ៉ាងឯងអញ្ចឹងបងត្រូវធ្វើដើម្បី credit ដើម្បីសាងទំនុកចិត្តពី fan និង credit ដល់កូនបងអញ្ចឹងបាត់ចាំថាអូអវ៉ាន់នេះអឺម្ចាស់ brand មានម៉េះអីចេះអឺអូនឯងត្រូវចាំគេចំណេញតែ5កាក់មួយរៀលក៏ដោយចាតែគេលក់បានរាប់លានគឺគេគុណលានដូចគ្នាវាអញ្ចឹងឯងចាអញ្ចឹងកុំទៅអឺកុំទៅតូចចិត្តកុំទៅចំណែនយើងគ្រាន់តែគិតថាជាបនរបស់គេជាការខំប្រឹងប្រែងរបស់គេចាមានអ្នកខ្លះធ្វើទីផ្សារបោកប្រាស់បោកគេមកឆាវព្រឹបយកលុយទៅបាត់បន្សល់ទុកនៅភាពជិះចាប់ឲ្យភីវចាអាហ្នឹងគេហៅថាអត់ទៅខុសត្រូវតែបើសម្រាប់ខ្ញុំតាំងពីដើមមកខ្ញុំដើមមកគឺខ្ញុំដើរ step by step ណាអ្នកអរគ្នាចាសឹងថាអ្នកខ្លះមើលមកខ្ញុំខោមខោអាមមិនអាមមិនខ្ញុំមិនខ្វល់ទេតែសំខាន់ខ្ញុំដើមមកដល់ចំណុចមួយដែលជាគោលដៅរបស់ខ្ញុំចាហើយមើលអវ៉ាន់មីសចេញមកមួយមួយមើលទៅអស់គ្នាវាឈោជើងរបៀបមិនអស់គ្នាឃើញជាក់ស្ដែងហីចាអូ feedback គឺ100អ្នកអូនអូ sorry ការ comment យក100អ្នកមិនសើមិញហ្នឹងបងឲ្យ admin គាត់អុយ strong comment feedback ហីអឺដែលសារតែបងផុតនៅក្នុង page ទេចាបងបានទស្សនាសារព័ត៌មានអីទេបងនិយាយនៅក្នុង page បងទេមកមានអស់លេលៀបហើយចាហ្នឹងហើយអូនហើយដូចបងនិយាយចឹងតើអូនឯងដើរមកដល់ចំណុចមួយដែលបរិបូរហើយទៅធ្វើអីដើម្បីខ្លួនឯងក្តីសុខជីវិតដូចចាយចឹងអញឃើញចាយគេជ្រិញចាយអត់ម៉ែណាគាត់តែឯងផុសហើយអាភូមិមកគ្រឹះលំហែឯងនៅខាងសៀមរាបវាឌីលឯងសថាឯងអួតវាថាឯងទៅវាអួតអួតម្លេះអួតជាងគេអ៊ុយលវល់យោប្លង់ឯងចង់និយាយថាដីឯងទិញទាន់បានទាំងផុសមកបៀកផុសគាត់ឯងផ្លោះផុសផុសប្លង់ណាចាយើងមិនទាន់បានទៅរីវីយូដីផងវាថាយើងអួតបាត់ហើយណែឃើញហ៎អញ្ចឹងហ៎ហើយអ្នកដែលកំពុងតែវា complain យើងហ្នឹងគឺជាបុគ្គលដែលវាទៅពេលដែលឃើញយើងលឹះខ្លាំងពេកគឺវាចាប់ផ្ដើមនៅអត់សុខទេអញ្ចឹងអាហ្នឹងយើងអត់តន់អួតអាចង់អាចាអត់តន់ប្រឡែងអាចង់ឆ្នាំដែលចាមានកម្រងនេះហ្មងតែចាប្រឡែងទៅក៏អួតឈាមហ្មងចង់និយាយថាហើយអូនឯងគិតមើលហើយគ្រាន់តែចាផុសភូមិគ្រឹះលំហែអូនឯងយល់អត់មានន័យថានៅក្នុងភូមិគ្រឹះលំហែហ្នឹងគេមានវិឡា2 3នៅក្នុងហ្នឹងគេមានតាំងពី home stay គេមានតាំងពីសក់កំបែបយ៉ាងទាំងអស់ជាសួនជាអីនៅក្នុងហ្នឹងទាំងអស់យល់ទេអឺវាថាវិឡាតូចមួយវិឡាតូចមួយហៅសិតភូមិគ្រឹះអេអាអូនឯងសម័យខ្លងទ្វាចូលផ្ទះកពុះជាង10ម៉ែត្រសម័យមើលមែនតើអ្នកអរគ្នាខ្ញុំឡើងហួសចិត្តហ្មងដូចថាវាដូចវាថាដូចយេជីវិតរបស់យើងដូចផ្ញើលើមាត់វាមិនអាសូម្បីតែយើងផុសពីអាសមត្ថផលរបស់យើងអាយើងធ្វើដើម្បីនេះឲ្យតំណាងឲ្យអីទៅអញ្ចឹងបានទៅលេងអញ្ចឹងណានេះអ្នកអរគ្នាខ្ញុំធ្វើបែបភូមិគ្រូលំហែអានេះគ្រាន់តែវិឡា2បូក1ណាអ្នកអរគ្នាចាហើយនៅវិឡា2ទៀតនៅក្នុងហ្នឹងហើយអានេះគឺវិឡាសម្រាប់អានេះគឺផ្ទះធំសម្រាប់គេអញ្ចឹងណាអ្នកអរគ្នានេះចាហើយបើសំបើចង់ដឹងនេះបើចង់ដឹងថាធំមិនធំមើលតឡានទៅដឹងហើយអានេះរុកឡានហ្នឹងហើយអាហ្នឹងរុកឡានអញ្ចឹងមនុស្សវាអាចនៅត្រឹមនេះនេះចាមនុស្សអាចនៅត្រឹមហ្នឹងទេចា
ចាវាឲ្យខ្ញុំហៅថាផ្ទះល្វែងឬក៏ផ្ទះធម្មតាបានហើយកុំទៅហៅដល់ភូមិគ្រឹះអីបាត់ហើយហើយមិនចាអញធ្វើអស់រាប់លានដុល្លារហេតុអីក៏អញហៅភូមិគ្រឹះមិនបានហេតុអីហាអញអត់អាចយល់សោះអត់យល់សោះហ្មងអាលុយយើងសោះហ្នឹងអើយខ្ញុំនិយាយមិនខ្ញុំពិតជាហួសចិត្តខ្លាំងវាមកសែរបស់យើងវាថាអួតម្លេះអាផ្ទះទូចមួយសោះហៅសិទ្ធភូមិវាថាផ្ទះធម្មតាសោះហៅសិទ្ធភូមិគ្រឹះមិនក៏មិនហៅផ្ទះអ่าអូនមែនផ្ទះប្រហោងក្នុងណាអូនមែនធំតរូបអាខាងក្នុងចហយណាចាអ៊ីលបយោអានេះអាហ្នឹងមិនគេហៅថាអញ្ចឹងសង្គមហ្នឹងវាអញ្ចឹងណាយល់អត់អាហ្នឹងទ្របរបស់យើងណាក៏យើងត្រូវតែផ្ញើនៅមាត់វាដែរយល់អត់អើយសំខ្លាញ់ហ៎យូរយ៉ាងមែនតើបងលៀបធ្វើម៉េចដើម្បីកុំអោយអូអូនសម្លាញ់ចាអាស៊ីណែតអូនអូនឯងអូនឯងប្រើអីគេអូនចាចាយមានកលឹងពីមុនមិនដែលបើកបង្ហាញទេតែសូមបង្ហាញមកអស់ដៃហើយគេមើងងាយយូរហើយដូចចានិយាយចឹងអូនបើនិយាយពីការសល់ចាសល់តាំងពីនៅខេតហ៎តាំងពីចែនៅជិះម៉ូតូត្រឹកចែមានលុយពេលហ្នឹងចែហ៊ាននិយាយថាពេលចែជិះម៉ូតូត្រឹកចែមានលុយទិញ570បាត់ហើយតែមិនដឹងទិញមកធ្វើអីយល់អត់មនុស្សវាគិតសាមញ្ញពេកតែដល់ពេលឡើងមកនៅពេញមកអបអូនអត់បានអ្នកមើងងាយទេចាអាតែយើងចេញទៅណាពាក់ខាងក៏ play ក៏គេឌីលថាមានម្ចាស់ប្រានេះសម្រែអាយើងជិះឡានម៉ូមក៏គេថាមានតឡានជិះគ្មានលទ្ធភាពបើក្រាស់ឡានអីចឹងទៅចាអូខ្ញុំសពគ្រប់បែបយ៉ាងហ៎ចាហើយសួរថាបុគ្គលដែលមើងងាយយើងទាំងអស់ហ្នឹងដល់ពេលវាថាឲ្យចោលអូយវាថាហើយវាអត់មានបានអីមកវាធៀបមួយយើងទៅវាថាហើយចោលហ្មងហើយយើងមានណាអេម្យ៉ាងដែរតើចាអរគុណអូនចាកមូន18ឡាអូនចាខ្ញុំប្រើសឹងគ្រប់មុខចាអរគុណច្រើនអូនដូចហ្វេនមីចឹងអូនចាគេហ្វេនម្ចាស់ប្រេនមីគេប្រើតែប្រើសឹងគ្រប់មុខចឹងហីអើយស្គាល់បងតាំងពីនៅខ្មៅស្អែមអរគុណច្រើនអូនអើយចាន់ចាន់រីចាអស្រឡាញ់គ្រប់មុខហើយអរគុណអូនចាអូខ្ញុំនិយាយមិនខ្ញុំពិតជាហើយនៅពេលដែលយើងអ្នកអស់នេះដឹងអត់ខ្ញុំធ្លាប់បែបអីគេទៅលេងផ្ទះខ្ញុំអីចឹងណាបែបលក្ខណៈដូចខ្ញុំបាក់ខ្លាំងណាស់នៅពេលដែលខ្ញុំធ្វើខ្លួនសាមញ្ញពេកវាទៅជាមានការមើងងាយសូម្បីអ្នកប្រម៉ូតខ្លះក៏ឲ្យតម្លៃយើងដែរណាយើងគេធ្លាប់ទៅផ្ទះម្ចាស់ brand ធំធំអីចឹងហ៎ដល់ពេលគេមកផ្ទះយើងម៉មម៉មអញ្ចឹងទៅគេគិតថាអីចឹងណាគេគិតថាយើងវាអត់មានលុយអត់អីចឹងណាអូយពិបាកខ្លាំងណាស់ខ្ញុំនិយាយមែនចាតែមានណាដល់ពេលឆ្នាំនឹងប្រាប់ប្តីអីចាផងហោចិត្តងប់ចិត្តធូរហើយល្មមដល់ពេលហើយគឺខ្ជិលនិយាយតែអត់គិតហ្មងអ្វីដែលថាចង់ធ្វើគឺបុកធ្វើហ្មងចាល្មមបេងបេងចូលរៀនហើយគឺគ្រប់យ៉ាងគឺអូខេទាំងអស់អញ្ចឹងមេអើយខាងខ្ញុំមានតែអុកមាន5កំប៉ុងក្នុងស្តុកទេអូ Vivo ហើយអើយអត់តន់ចូលទេអូនអើយចាចាមិននិយាយរឿងអ្នករឿងអីគេអូនចាអូនឯងចង់និយាយពីអីម្ដាយបានកណ្ដូអូនីតាអូនបានថប់ហ្វេនអូនឯងបានថប់ហ្វេនឬ
ជីអឺណាអូនបែងអូនបែងនៅផ្ទះអូនចាអុកមាសនៅសល់តែ5កំប៉ុងហ៎លៀបអុកមាសមកកំប៉ុងទេផ្លែខ្ញុំគ្រាន់តែខ្ញុំខមមិនលេនោះបាយសង្វាចេញសរសៃសោះអ្នកលក់លេនឹងខមមិនថាឲ្យអីណែអឺបងដងនិយាយថាម៉េចអូនអានឹងវាជាបាអូនអើយបើចែកនិយាយក៏ចែកមិនចង់និយាយរឿងអីវាពាក់ព័ន្ធមកក្នុង LINE នឹងដែរចែកឥឡូវចែកអឺនេះហេតុតែចែកដូចចែកនិយាយចឹងចំពោះចែកមួយគឺចែកចូលចិត្តធ្វើបរិຫານអ្នកនរនេះឲ្យដឹងថាបុគ្គលបែបហ្នឹងបុគ្គលហ្នឹងគឺជាមនុស្សដែរចេះមែនចាប៉ុន្តែចែកនឹងធ្វើឲ្យមើលចែកអត់ចូលចិត្តធ្វើអីតែពាក្យសំដីឯងចាបើបុគ្គលហ្នឹងអត់ចង់មានក្រេឌីតឬក៏បុគ្គលហ្នឹងលែងចង់មានមុខហើយចែកធ្វើឲ្យបុគ្គលហ្នឹងលែងមានមុខបានចាហ្នឹងហើយពួកអីដូចចែកនិយាយចឹងពួកអីម៉ែណាចេញមកយើងឈ្នះប៉ុណ្្នឹងហើយវានៅមានអាពាក្យមួយថាវាអឺតាំងពីដើមមកវាឈ្នះទៀតហើយលបល់យោវាទៅវាទៅជាមើងងាយដល់តឡាការកំពូលទៀតវាថាតឡាការកំពូលហ្នឹងមិនស្រួលវាគិតថាតឡាការកំពូលហ្នឹងកាត់ក្តីអត់មានមើលនេះមែនអត់មានមើលអាច្បាប់ដើមអីគេមែនអឺដល់ពេលគេត្រួតពិនិត្យមកថាមានទោសមែនវាទៅជាវាយកឯកសារតាំងពីជំនាន់ណានោះយកមកផុសអូក៏ទៅខ្ញុំចឹងអត់ខ្ញុំថាហ្នឹងដល់ពេលចឹងខ្ញុំគិតថាហេម្យ៉ាងដែរតាដល់ពេលចឹងចាំជួយចិត្តធ្វើអីបន្តផ្ទាល់ថតរូបវាបន្តផ្ទាល់អាហ្នឹងលយមកកុំជួយចិត្តនិយាយទៅពាក្យសំដីអាហ្នឹងដូចចាញ់និយាយចឹងមនុស្សខ្លះតតលេងឲ្យដាច់បើលេងនៅប៉ំប៉ំនៅអាណិតនៅឲ្យតម្លៃឬក៏នៅទៅຕົកមុខអត់កើតទេអូនចេះអត់កើតហ្មងគឺយ៉េខ្ញុំនិយាយមកខ្ញុំអាណិតជាងគេអ្នកដែលត្រូវបានគេប្រវល់ណាអ្នកនេះយកលត់ឡងខ្ញុំមានអារម្មណ៍ថាអឺមិនកូនមនុស្សយើងចេះអានអសរដែរហេតុអីបានឲ្យទៅគេប្រវល់ចេះយកលត់ថ្ងៃខែក៏មានបើចាក់ថាថ្ងៃខែហ្នឹងឆ្នាំ2024ដែរថ្មីថ្មីទៅតែគេកាប់តោះតែទៅលើកអារឿងចាស់អីយកមកនិយាយខ្ញុំហាញខ្ញុំតសារអ្នកខមមិនថាច្បាស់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 ហ្នឹងអត់ដឹងថាវាកំពុងតែដៀលថាយើងល្ងងណាពួកអីយើងចេះអានអសរយើងអានអសរថាបុគ្គលហ្នឹងអញ្ចឹងមែនក៏អត់យល់ហ្នឹងហើយមានណាដល់ពេលខ្ញុំសែនអមេតវិមើពឹបមេតវិដាក់ឡើងទៅតឡាការកំពូលមកតង់ទៀតចាព្រោះយើងធ្វើអីត្រូវតែប្រមានកុំឲ្យវាហ៊ានយកឈ្មោះយើងទៅផុសដើម្បីប្រវល់ fan អញ្ចឹងអត់បានចាអញ្ចឹងខ្សែក្រោយដូចខ្ញុំនិយាយអញ្ចឹងចំពោះសំណងខ្ញុំឲ្យ fan ទាំងអស់បានប្រមាណខ្ញុំយកប៉ុណ្ណឹងព្រោះខ្ញុំមិនដែរចង់បានលុយនឹងរួចស្រេចអីអញ្ចឹងមានប្រមាណបានប្រមាណលានខ្ញុំឲ្យ fan ទាំងអស់ម៉ាត់ណាម៉ាត់ណាអូនាឡិកាមែនអូននាឡិកាអូនសម្លាញ់នាឡិកាជីកផុសវីដេអូសិនចាថ្ងៃហ្នឹងទៅប៉ែតណៃមើលថើចែកផុសខ្ញុំចាស់ស្នើបានក៏អូគីមហុងមិនចឹងអូនអេដមីនគឺចែកឲ្យឆេកហ្មងអ្នកណាដែលសារ like share comment ណាចាំចែកឲ្យមើលចុះក្នុង liveចេះមនុស្សខ្លះអត់រៀងចាលហើយមួយទៀតអើយអ្នកខ្លះខមមិនមកអត់មានក្បាលនឹងកតុយឯអូនចាខមមិនចេញមកទៅលើកជើងមនុស្សខុសរបៀបទីថាអាធម្មតាគេឲ្យនេះឲ្យនោះឲ្យកដូវអីអីចឹងទៅចាព្រើភាសាទាំងឡងអត់មានយល់អត់មានថាខមមិនខ្លះទៅប្រមាថច្បាប់ឲ្យធ្វើឲ្យគេអាចចាប់តុកបានទេអត់មានយល់ទេនេះចាកុំចេះតែចង់បានខុសរបៀបចាត្រូវមើលពីសន្តានតោះត្រូវមើលពីសន្តាននៃការខមមិនថាការខមមិននោះជាអីចាបុគ្គលខ្លះគឺចង់គិតវេះគឺចង់គិតវេះពីការប្រមាថគឺសុខចិត្តធ្វើអញ្ចឹងដើម្បីទៅទាញចំណាប់អារម្មណ៍ពីអ្នកគ្រប់គ្រងឬក៏អ្នកដែល
ៅក្នុងសង្គមអញ្ចឹងទៅចាអញ្ចឹងហ្នឹងបងខ្ញុំនិយាយអូយពិបាកមែនតើហើយខ្ញុំបើសិនជាខ្ញុំជាម្នាក់នោះវិញណាអរគុណខ្ញុំត្រូវដេកខ្ញុំត្រូវខូចចិត្តព្រោះខ្ញុំត្រូវបាត់បង់កិត្តិយសហើយខ្ញុំជាប់ជាអ្នកតោអញ្ចឹងឧបមាថាយើងជាប់ជាអ្នកតោអ្នកអរគុណគិតពាក្យថានេះតែជន់មួយម៉ាត់ទៅធ្វើការក៏គេអត់ទទួលដែរមានន័យថាត្រូវជាប់តោជាអ្នកតោនៅក្នុងបញ្ជីអ្នកតោយល់ឡត់អ្នកអរគុណអញ្ចឹងមិនគេថាអត់ចង់ឲ្យធ្វើអីមួយបំពេញច្បាប់ទេអញ្ចឹងតែដូចខ្ញុំនិយាយថាអឺដូចខ្ញុំនិយាយថាអញ្ចឹងដូចខ្ញុំនិយាយថានៅពេលដែលមនុស្សអត់មានគេខ្មាស់មនុស្សលែងខ្មាស់យកហ្វេនយកអ្នកគ្រប់គ្រងយកអ្នកដែរប្រមាថខ្លួនឯងជាការលែងសើចគិតថាអានឹងធម្មតាអញ្ចឹងខ្ញុំអត់មាននិយាយច្រើនទេពួកអីធម្មតាអ្នកនរច្បាប់ចាច្បាប់នៅពេលដែលគេចេញមកគឺគេបញ្ជាក់ថាបុគ្គលមានតោះប៉ុន្តែបើអូម៉ាថាអឺពាក់ព័ន្ធជាមួយនឹងគុកច្បាប់អាហ្នឹងតើតប្រំតាន់ឬក៏ពាក់ព័ន្ធជាមួយនឹងការដែរអឺគេហៅថាអាបាត់ឈោបោកអីផ្សេងផ្សេងអញ្ចឹងណាហ្នឹងឯងបាត់សម្លាប់ឈោបោកអញ្ចឹងទៅប៉ុន្តែត្រូវចាំថានៅពេលដែលយើងអត់ឲ្យតម្លៃខ្លួនឯងថ្ងៃមុខអត់មានណាគេឲ្យតម្លៃយើងទេកាលណាបើយើងគិតថាអូអត់ខ្វល់មានតោះទៅវាមិនដល់គុកផងឧទាហរណ៍អញ្ចឹងណាហ្នឹងឯងយើងគិតចឹងគឺខុសហើយពាក្យថាអ្នកតោះអត់មានណាគេគោរពឲ្យតម្លៃទេអ្នកតោះត្រូវជាប់ទៅរហូតចាដល់ថ្ងៃមុខចាតកូនតចៅយើងធ្លាប់មានឈ្មោះជាអ្នកតោះវាអត់មានល្អទេចាអ្នកខ្លះអត់តែឃើញមកដូចលេងសើចចាតែបើខ្ញុំអត់ទេខ្ញុំអញ្ចឹងខ្ញុំនិយាយមកខ្ញុំទ្រាំអត់បានខ្ញុំទួយយត់បាននេះចាពីព្រោះថាលេងសាលក្រមចេញមកអញ្ចឹងហើយខ្ញុំទៅតវ៉ាខ្ញុំបើខ្ញុំទៅតវ៉ាដូចខ្ញុំទៅប្រមាថច្បាប់អញ្ចឹងចាពួកគេចេញមកប៉ុណ្ណាណីហើយថ្ងៃទី26ខែ4 2024ចេញមកឡើងប៉ុណ្ណាយកសារហើយខ្ញុំទៅប្រកែកមកហើយណាគេទៅហ៊ានខ្លែងបន្លំសាលក្រមបោះស្លាកតឡាការគុកហ៎ចាអញ្ចឹងមិនបងនិយាយថាបុគ្គលខ្លះគាត់មានគេខ្មាស់បុគ្គលខ្លះគាត់មានគេខ្មាស់ទេចាហើយចូលចិត្តបែបចេះពីមុនធ្លាប់ធ្វើតែគេតុនខ្សោយអញ្ចឹងទៅកំរាមគេបានឬក៏ធ្លាប់ធ្វើតែគេម៉ូមម៉ូមអីអញ្ចឹងទៅចាគេអត់ហ៊ានក្អកជាមួយតែដូចខ្ញុំនិយាយអញ្ចឹងអើអុយអារឿងហ្នឹងរឿងគេជឿនិយាយចាតែនេះអើយតែដូចថាបើសិនជាករណីមួយដែលថាប៉ះគេអ្នកខ្លាំងយើងរួចខ្លួនទេគេជួយកំពុងទី2សោះចាបាត់សង្វាយ 50% កូនអូនចាអោកមីលៀបទាំងយប់ទាំងថ្ងៃអរគុណច្រើនចាអូសេចក្ដីមកអ่ะចូលបងឲ្យ admin ចូលណាអូនណាបងឲ្យ admin ចូលចាI'm
អូខេអរគុណអូនខ្ញុំលៀបអកមាន8កំប៉ុងសោកខ្លាំងអរគុណអូនចាអឺខមមិន feedback យំវ៉ាន់ណោនេះខមមិន feedback អនៅក្នុងអខោណោអានៅនៅក្នុង page អអូថា fan ច្រើនណាស់វិញនេះយាយគ្នាហើយចៃឲ្យមែនតើណាតែសំណងទៅចៃឲ្យអើយអេទៀមតាខ្ជួរកូនយីមែនតើមនុស្សពួកចៃតាំងដើមចៃនេះនឹងចៃអឺហូតយុទ្ធធម៌ទេផេកបោះអូនបែងខ្ញុំខមមិនសៀតិចគេបិទរហូតអូអត់ចូលមកចឹងអូយ Facebook ឥឡូវដូចបាក់មែនអូនចាបបាក់ណាមានแฟนមកនេះឯណាដែលគាត់ខមមិនថាឲ្យតែសេះរៀងញាប់តិចបិទគ្នាយកហ្មងចាលេងហ្គេមចែកសាប៊ូមកចែចែចង់បានសាប៊ូមែនអូយអូនសំឡាញ់ comment feedback អូននេះចែប្រាប់នេះអូនអញឃើញគេបានរង្វាន់អត់នេះគេបានរង្វាន់ហើយអូនអញចូលមើលឃើញមានឈ្មោះខ្លួនឯងអញ្ចឹងណាអូម្នាក់នេះបានរង្វាន់សាប៊ូបានរង្វាន់លេទេអូយម្នាក់នេះបានអុកមាសទៀតណានេះប្រាក់អូ10អ្នកនេះបាននេះ10អ្នកក្រុមនេះបានអុកមាសលុយមែនញ៉ែអូនេះអេដមីនឲ្យដល់30អ្នកអូនមកផុសនេះ30អ្នកណាអូយបានខូសិនទៀតអេសាប៊ូក៏សក់ទៀតញាក់សាច់អូអេដមីនសាហាវណានិយាយមែនឲ្យខ្លាំងយើងចាស់ប្រេនទៀតនេះអូននេះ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 ចាប់ប្រាប់ចាប់ប្រាប់នេះអូនឯងឃើញផុសនេះអត់នេះស្រឡាញ់ផលិតផលមួយណា comment feedback ហ្នឹងហើយ comment feedback មកគឺអេដមីនគាត់នឹង select comment ណាដែល sex ស្អាតចាអាចផុសបានឬក៏គេហៅថាអគាត់មកលងមកអីចឹងទៅចាចឹងគេ select គេ account ញោមក៏ធ្លាប់គេបិទ comment ដែររហូតដល់មួយអាទិត្យអូណខំលេងមី8ថ្ងៃមកកំប៉ុងដល់លាវិធីណាបានមកកែអូអូនអូនបងបានតែ10ថ្ងៃទេអត់តែមកកំប៉ុងទេគេថាសុំម៉េះលើបើថាបានបុកខ្លុំទៀតមែនបុកស្រាប់កាហ្វេយិនសិនទៅណៃ select ហៅលេងលឺហើយចាtop fan ពីច្រើនបានតែ top fan គឺបានឯងអូនដោយសារតែអី top fan ជាទូទៅគាត់អូយអាសា like share comment យើងអញ្ចឹងណាហ្នឹងហើយអូយបងនិយាយមែនបងឲ្យអឺលក្ខណៈបងឲ្យកដោទៅ fan ណាអាហ្នឹងជារឿងដែលបងសប្បាយចិត្តហ្មងដូចថាទោះបីជាបងមិនបានឲ្យគ្រប់គ្នាប៉ុន្តែបងឲ្យទៅរហូតអូមកថាលើពី2ថ្ងៃឡាយអញ្ចឹងឲ្យម្ដងឬក៏ជួនកាលឲ្យឡើង3ថ្ងៃជាប់គ្នាក៏មានដូចថ្ងៃហ្នឹងអញ្ចឹងឲ្យឡើង50នាក់នេះចា
វិញអញ្ចឹងអូនទោះបីបងអត់ថាពេលខ្លះទៅក៏មិនសូវបានឡាយមិនសូវបានអីប៉ុន្តែគ្រាន់តែថាឲ្យតែ fan និយាយទៅគេហៅថាការដោះដូរទៅវិញទៅមកយល់អត់ចាគេស្រឡាញ់យើងយើងស្រឡាញ់គេតែដូចចាញ់អញ្ចឹងចាសុំ real fan ណាអត់មានសុំ fan fan បែបតំណេះផងតំណោះផងអីណាបែបចេញមកអឺដល់ពេលទៅ comment មក comment ឌៀលឯងខាងនោះដល់ពេល comment មកណាឌៀលគេខាងនេះអត់បានទេណានិយាយមែនតើអីចេះអូលេងហ្គេមក្នុងការឡាយមែនអូយក្នុងការឡាយវាអត់មានអ្នកអ្នកចាំថតទៀតហ្នឹងឯងឈប់ឈប់វាអត់មានអ្នកចាំថតទៀតហ្នឹងអូនអត់ដឹងថាត្រូវអូយមិនអត់ដឹងថាត្រូវឲ្យអីនេះឈប់កំពុងហូរនឹកសិនអរនេះចង់បានអីដឹងថាត្រូវឲ្យអីទេឥឡូវនេះដែលសត្វតែវាអត់មានអវ៉ាន់ហ្មងយីមែនវាទៅចែកអស់ទៅមានណាខ្លាចអវ៉ាន់ក្នុងឃ្លាំងវាចូលអត់អស់វាចូលអត់តន់ចង់សួរបងកបុប LV ឲ្យខ្ញុំលើកមុនតម្លៃហ្មងបងមានកាត LVអឺមានប្រអប់មានសោមានអីមកបេនឡើងម៉ាក់អត់ជឿថាបងងារឲ្យព្រោះមើលទៅអាចនឹងថ្លៃអូកបអលវីមែនអឺអូផ្លេចបាត់ហើយច្រើនកបោពេកអូនវាមានតាមតម្លៃអូនវាមានតាមតម្លៃយីមែនតែនតាសែងអើយយកកបោនេះឲ្យម្ចាស់តិចមិននេះសែងសែងឯងយកកបោឲ្យតិចមិនកបងយកអល់វីយកហាម៉ាស់អីយកមកយាយតើអូនវាមានតាមតម្លៃបងអត់ដឹងឯងជាទូទៅបងចុចចិត្តទិញចេះតើបងអត់ខ្វល់ថាតម្លៃប៉ុណ្ណាតើបងស្រឡាញ់បងចង់ទិញអាហ្នឹងឲ្យហ្វេនបងស្រឡាញ់ស្រឡាញ់ស្រឡាញ់ហើយឲ្យគេគិតលុយរួមយល់អត់អញ្ចឹងអត់ដឹងឯងអត់ដឹងឯងណាអឺម៉ែអង្គឯងម៉ែ
Ừ. Nó nè giờ. Ở đây đây ta xua chạy mông nương mà. Ờ mơ nó không đi mở. Sai. Mơ nó không nương mở. Hai kia nữa sai nó sao cả bụng nó không nương tiếp á vô chênh mà ấm á. Ai phải đó được nó không nương. Ok, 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 ôi mà chút khăn này. Ôi cặp sợi nè nào cái này Chanel mình cái chọn đi đó mình cái chọn mình đi cho lối cái lại cái đó. Ừ nè cái chọn xong ha đi rồi lối nữa. Xịn lên tên hả? Anh ấy mẹ mẹ nó xịn nó store nên xong mà chạy cho một bộ bây giờ thi á nào thi nha chàng. Mẹ nó út chị vậy anh ấy bảo mãn con rồi lại mẹ chạy fan. Nè nó đỏ lên đấng hồn ai. Đại ca lực môn mến chà petro. Nè. Cái này có ao đây nè im tên. Nè, nè ta nè ông nè nè sát khăn ngắc chút khăn lăng nè. Người này ban tôi nè nè kia ta nó. Anh ấy phải hai chìa ở cấp 3. Mà nó xây nhà này mà nó nè mà rồi chia ngay đắng nè. Nào hôm nay nhóm vậy chắc là phụ đang phụ sạch thấp cả đấy còn miên vậy khi còn miên đây chắc nó chè tay nhưng mà miên tình cả bộ mũi bị hiểu ai phê nó nói gì khi này hao cho miên đây mũi đọc hiểu ấy còn miên đây hay chè này sạch lắng nó nào không nhận được sao vậy nhóm nhẹ anh ấy mà original nơi khả năng store tận lại cho kèm của mỗi con là thà đấy anh ấy ui nhưng giờ mình lôi khang mỏ nên tao bị cái chợ liền chân này rồi anh ấy đã bán ban chớ nè mơ ô cushion ú nè thầm mày sáng ngày vô cushion thầm mày đi mở đập ban cushion đập ban tạc op tụt tụt trẻ ấy sân sớm đi nè sao môn ồ ấy sật là bà để dân khởi đập ban này nè tạc op đi chỉ vì hiền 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 tơ chép ba này nè nhẹ còn nó ba nè ôi ơi dục nâng ưu bình nè nè ui chút mỏi mẹ nè
ណាទីចាពីពេលលៀនកញ្ចក់នេះតានេះដូចអត់អីណាអូកាប់នេះអានេះអត់ហ្វែនណាមកកោមានសោមានខ្មៅទៀតណាអាយយអូយដូចអ្នកលក់កាបូបប្រវេដាក់ចឹងទៅនេះនេះអ្នកអនេះខ្ជូតអានេះបើស៊ីមគេដឹងម៉ានម៉ឺនដុល្លារនេះតែនេះខ្ញុំចែកផ្សេងនេះណាចេះចែក Phantom Top Grade អីបានណាណោអ្នកអរគ្នាតែសារនេះស៊ីនបាយជាចូលខ្ទង់ខ្ទង់មើលណានេះអូចាក់សោឲ្យមកអែមអូអ្នកអរគ្នាខ្ជូកខ្លាំងហ្មងអូមើលតែគេមានសំណាងតែគេមានសំណាងបែរនេះ Hermes Top Grade នេះអូខ្ជូតនេះចង់បានកាបូបជប់ខមមិនមកមានដើមអានខមមិនហ្វេម្នាក់នេះផងអូយអានតើអូនកំពុងតើអាននេះជីយកចែកកៅឲ្យហ្វេនខ្លះមកអូកៅមែនអូកៅអូនកៅចង់បានដឹកពីឡានពីផ្ទះមកទីគាត់អស់ដែរតែវាអូយវាបាននេះខ្ជិលឡាយនេះឥឡូវជាមួយស្អែកហ្មងស្អែកមិនម៉ាអ្នកចង់បានតែឲ្យម្នាក់ពីកផ្លេពីកផ្លេតលាក់លេខទូរស័ព្ទទីតាំងចែកផ្ញើឲ្យហ្មងណាមិនដែរពួកអីឲ្យចែកឡាយលើកមួយមួយអូនអើយហត់ខ្លាំងណាស់អូននិយាយលេងសើចណាលោកខៅមកលោលើកខៅមកពាក់អូមិនជិះហត់ខ្លាំងណាស់ចង់ប្រើ cushion ចែអរគុណអូនចែអូយ cushion 35ឡាទេបងអូន23ខែញ៉ាដល់យកកាបូបម្ចាស់នៅក្នុងនេះនៅក្នុងនេះយកកាបូបនៅក្នុងនេះមកកាបូបទៅយកនៅក្នុងនេះទៅយកនៅក្នុងឡានអូខេលោកខ្ញុំយាយមែនចេញមកគ្រាន់តែបើកបោកខ្ញុំមកអារម្មណ៍យើងណាអ្នកនេះយល់ទីមួយគឺរូបរាងវាស្អាតខ្លាំងហ្មងហើយផាត់ទៅស្អាតហ្មងផាត់មុខចាំងនៅកញ្ចក់ចឹងហើយរូបមើលរូបរាងគេស្អាតខ្លាំងណាស់អ្នកអរគ្នាអើយកាន់មកកលិបហើយសូលកាហាវខ្ញុំអត់អូយមកប្រអប់25ដុល្លារអ្នកមាន cushion នេះកាន់ណាគឺសេរីចេញមកមើលមកកលិបហើយសូហ្មងជឿអត់នេះមិនបាច់តន់បាច់ចាប់ផាត់ឯងគាត់ទៅលើកប្រអប់មកយើងឡើងតែមកកម្រិតបាត់ឯងដល់ពេលយើងផាត់មកតង់ទៀតឡើងស្រីស្អាតបាត់ឌឺញ៉ាក់សាច់ធឺធឺឃើញអូនអរគ្នាអូនអរគ្នាមើលស្អាតខ្លាំងមកស្អាតមែនប៉ែមកអ
ហើយនេះមើលអាខាងនេះតែមិនចង់ review ទេ review ដូចជាយូរដែរណាវាច្រើនដងដែរណានេះអ្នកគ្នាឃើញអត់នេះនេះគឺលេខពណ៌ហៀងសចាអានេះវាហៀងសជាងគេជាងឯងអានេះចានេះលេខហើយតើអ្នកគ្នាមើលមកផ្លែតឃើញអត់ដូចអីអត់មើលមកផ្លែតស្មានតែនេះស្មានតែម្សៅផាត់ទៅត្រូវអត់ដូចស្មានតែខាង refill របស់វាអាសនានហ្នឹងគឺរៀងខុសពី cushion ទូទៅមើលទៅដូចម្សៅផាត់អញ្ចឹងតែអត់ណាចាក៏លីបហ្មងហើយស្រួលផ្ដិតទៀតដូចខ្ញុំនិយាយថាវាស្រួលផ្ដិតខ្លាំងតើអ្នកគ្នាគ្រាន់តែតម្លាក់ប៉ុងនៅលើហ្នឹងណាសឹងថាអត់ចាំបាច់សកាត់ទេគ្រាន់តែតម្លាក់ប៉ុងហ្នឹងឯងតម្លាក់លើនេះចាខ្ញុំនេះតម្លាក់ប៉ុងទៅមកតម្លាក់ប៉ុងនៅប៉ុណ្ណឹងអត់ចាំបាច់សកាត់ទេឃើញអត់វាបឺតហ្មងវាបឺតយកអាសាច់ cushion ហ្នឹងមកហ្មងយល់អត់ហើយចាំយើងតាប់លើមុខឃើញអត់ចាអត់ចាំបាច់យកដាច់សកាត់ចូលកញ្ចក់អីអត់ទេអែមអញ្ចឹងចាអញ្ចឹងមិនជាទូទៅខ្ញុំចិត្តងាកគ្នាអ្នកឃើញអត់ខ្ជូតខ្លាំងណាស់មើលទៅឡើងដូចអើយ refill គេឡើងដូចម្សៅផាត់មើលផ្លិតដូចម្សៅផាត់តែជា cushion ម្សៅផាត់ទឹកចាចង់បើកប្រអប់ cushion ថ្មីណាចាស់ប្រើមិនតន់អស់ចិត្ត3ខែងាប់ហើយអូនពធោពធាំងហើយណែងព្រើម្ដងសិត3ខែហើយចែព្រើបានយ៉ាងច្រើនណាស់ងាប់កាថ្លៃហើយណែងងាប់ហើយស្អាតខ្លាំងណាស់អ្នកខ្ញុំយើងមិននេះពាក្យបរិយាយស្រីរត់អឺអញ្ចឹងចង់បាន LV ពណ៌ខ្មៅអូខេតោះគូសិនប្រហែល12ខែទេអឺគូសិនប្រហែល12ខែទេអ្នកអរគុណប្រហែលយូរយូរម៉េះខ្ញុំមានអារម្មណ៍ថាក្នុងមួយប្រអប់ខ្ញុំប្រហែល10ខែទេឬក៏អ្នកអត់ហ៊ានសើផាត់អូប្រហែលជាអាចនឹងប្រើ BB cream មុខដូចប្រើបានយូរអូខេគឺតងាប់ cushion 4ខែតន់អស់អូ my god យូរណាស់ប្រើយ៉ាងនឹងចាប់ហើយអត់មានមិនខែប្រើបានមួយខែជាងឡើងប្រើបានឯអូនចាឈប់កាត់កម្មវិធីអីមួយសម្រាប់ fan សិនបើអញ្ចឹងបបាតែ comment ក្នុង line អ្នកដែលអត់បាននៅតែអត់បានអ
ឆាំផ្លែតអូខេចាំមើលអ្នកនរអគ្នាណាចាំផ្លែតចាំផ្លែតអញ្ចឹងខ្ញុំនឹង post status ថាមួយសម្រាប់ fan អូខេហើយខ្ញុំនឹងមានរង្វាន់សម្រាប់ fan ដូចគ្នាអញ្ចឹងខ្ញុំនឹងទៅ post status ពាក់ព័ន្ធជាមួយនឹង feedback ឥឡូវឧទាហរណ៍ឥឡូវ feedback cushion មកណាចានឹងផុសរូបមួយពី cushion អូខេចាំទៅ comment feedback cushion ទៅជា select នឹងឯង select ឲ្យអត់អីទេរង្វាន់អាចនឹងមាន20ទៅ30នាក់ដែរហើយកបោពីរឲ្យកបោឲ្យពីរនាក់ណានឹងឯងអូខេអញ្ចឹងបាយយាទៅផុសណាត្រៀម